សម្តេចនាយកហ៊ុនសែនប្រធានប្រសិទ្ធិនិងជាប្រធានកិត្តិយសសមាគមមកញាកម្ពុជានៅថ្ងៃទី26ខែមេសាឆ្នាំ2024បានថ្លែងថាតួនាទីរបស់សម្តេចជាប្រធានកិត្តិយសសមាគមមកញាកម្ពុជាជាការផ្ដល់លទ្ធភាពជឿទុកចិត្តបន្ថែមទៀតទៅដល់ការធ្វើធុរកិច្ចរបស់អង្គការការថ្លែងបែបនេះបានធ្វើឡើងក្នុងឱកាសដែលសម្តេចនាយកហ៊ុនសែនអញ្ជើញជាអធិបតីភាពដល់ខ្ពងខ្ពស់នៅក្នុងពិធីពិសាអាហារសាមគ្គីមហាគ្រួសារអង្គការកម្ពុជាដើម្បីអបអរសាទរសនបត្តិប្រចាំឆ្នាំលើកទី1របស់សមាគមអង្គការកម្ពុជានៅសិនតាគី Golden City របស់អ្នកអង្គការលីយ៉ុងផាត់ប្រធានសមាគមអង្គការកម្ពុជានាថ្ងៃទី26ខែមេសាឆ្នាំ2024សម្តេចនាយកហ៊ុនសែនបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាខ្ញុំពិតជារីករាយដែលទទួលបានជាមួយនឹងការអញ្ជើញឲ្យធ្វើជាប្រធានកិត្តិយសហើយនេះក៏ខ្ញុំគួរតែបញ្ជាក់ថាហេតុអ្វីបានជាខ្ញុំទទួលយកនៅតួនាទីជាប្រធានកិត្តិយសនៃសមាគមអង្គការបានណាស់ថាអ្នកទាំងអស់គ្នាបានផ្ដល់កិត្តិយសឲ្យខ្ញុំជាមួយនឹងការជឿជាក់ទៅលើសមត្ថភាពនិងការដឹកនាំរបស់ខ្ញុំហើយដែលយើងរស់នៅជាមួយគ្នាអររយៈពេលជាង45ឆ្នាំវាមិនមែនជាការចៃដន្យទេប៉ុន្តែកំណត់ព្រួយផ្ដើមរបស់អ្នកទាំងអស់គ្នាដើម្បីឲ្យជួយខ្ញុំឲ្យធ្វើជាប្រធានកិត្តិយសហើយខ្ញុំក៏មិនមែនជាការទទួលដោយចៃដន្យដែរនោះគឺជាការគិតទុកដោយមានទស្សនៈទៀនយ៉ាងច្បាស់លាស់តាំងពីដើមរហូតមកដល់ពេលដែលអស់លោកតែជឿជាក់ឲ្យធ្វើប្រធានកិត្តិយសខ្ញុំតែងចាត់ទុកថាវិស័យឯកជនគឺជាក្បាលរថភ្លើងនៃកំណើនសេដ្ឋកិច្ចហើយចំពោះរាជរដ្ឋាភិបាលក្រតតែជាសេដ្ឋវិទូនៃការដឹកនាំផ្នែកយុទ្ធសាស្ត្រក៏ប៉ុន្តែតួនាទីជំរុញសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចវាស្ថិតនៅលើអ្នកដែលមានទុនហើយដែលភាកច្រើនបានក្លាយខ្លួនទៅជាអ្នកអង្គការដូច្នេះខ្ញុំគួរតែត្រូវកាន់តួនាទីនេះដែលអ្នកទាំងអស់គ្នាផ្ដល់ការជឿទុកចិត្តច្រើនឆ្នាំមកហើយនោះដើម្បីប្រមូលផ្ដុំនៅជាមួយអ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាមានការស្ងប់ចិត្តនិងជឿជាក់បន្តទៀតហើយចលនាឲ្យអ្នកទាំងអស់គ្នាទុកចិត្តទៅលើការវិនិយោគនៅក្នុងទឹកដីកំណើតរបស់ខ្លួនទន្ទឹមនឹងគ្នានោះសម្តេចនាយកហ៊ុនសែនក៏បានលើកឡើងថាសម្តេចពិតជារីករាយដែលទទួលបានជាមួយនឹងការអញ្ជើញឲ្យធ្វើជាប្រធានកិត្តិយសសមាគមអង្គការកម្ពុជាសម្តេចក៏បានបញ្ជាក់ផងដែរថាហេតុអ្វីបានជាសម្តេចទទួលយកនៅតួនាទីជាប្រធានកិត្តិយសនៃសមាគមអង្គការកម្ពុជាសម្តេចនាយកហ៊ុនសែនបានបញ្ជាក់យ៉ាងច្បាស់ថាអ្នកទាំងអស់គ្នាដែលជាសមាជិកនៃសមាគមអង្គការកម្ពុជាបានផ្ដល់កិត្តិយសឲ្យសម្តេចជាមួយនឹងការជឿជាក់ទៅលើសមត្ថភាពនិងការដឹកនាំរបស់សម្តេចហើយយើងរស់នៅជាមួយគ្នាអររយៈពេល
ជាង45ឆ្នាំសម្តេចជោហ៊ុនសែនបានលើកឡើងថាវាមិនមែនជាការចៃដន្យទេប៉ុន្តែកំណត់ព្រួយផ្ដោមរបស់អ្នកទាំងអស់គ្នាដើម្បីអញ្ជើញសម្តេចឲ្យធ្វើជាប្រធានកិត្តិយសហើយសម្តេចក៏មិនមែនជាការទទួលដោយការចៃដន្យនោះដែរគឺជាការគិតទុកដោយមានទស្សនៈទានយ៉ាងច្បាស់លាស់តាំងពីដើមរហូតដល់ពេលឥឡូវពេលដែលអស់លោកអញ្ជើញសម្តេចឲ្យធ្វើជាប្រធានកិត្តិយសសមាគមអុកញ៉ាកម្ពុជាសូមបញ្ជាក់ផងដែរថាសមាគមអុកញ៉ាកម្ពុជាគឺជាស្ថាប័នឯកជនតែមួយគត់ដែលតំណាងឲ្យរូបវ័ន្តបុគ្គលដែលទទួលបានក្រមងារជាអុកញ៉ាទាំងអស់នៅក្នុងប្រទេសកម្ពុជាសមាគមអុកញ៉ាកម្ពុជាតំណាងឲ្យសម្លេងរួមសកម្មភាពសប្បុរសធម៌រួមនិងគុណតម្លៃឧត្តមឧត្តមនៃក្រមងារអុកញ៉ាដែលជាសមាជិកទាំងអស់សមាគមអុកញ៉ាកម្ពុជាត្រូវបានចុះបញ្ជីជាសមាគមស្របច្បាប់និងទទួលស្គាល់ជាផ្លូវការដោយក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈលិខិតលេខ5759ប្រកចុះថ្ងៃទី25ខែតុលាឆ្នាំ2022សមាគមអុកញ៉ាកម្ពុជាត្រូវបានដាក់ឲ្យស្ថិតនៅក្រោមអភិបាលកិច្ចផ្នែកបច្ចេកទេសរបស់ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលមានសម្តេចតេជោហ៊ុនសែនជាប្រធានកិត្តិយសសមាគមអុកញ៉ាកម្ពុជាត្រូវបានទទួលស្គាល់មួយកម្រិតទៀតជាផ្លូវការរបស់រាជរដ្ឋាភិបាលហើយផ្ដោតជាសំខាន់ទៅលើភាពជាដៃគូរបស់រាជរដ្ឋាភិបាលក្នុងការជំរុញលើកកម្ពស់សកម្មភាពពាណិជ្ជកម្មនិងការវិនិយោគនៅកម្ពុជាសមាគមអុកញ៉ាកម្ពុជាមានទស្សនវិស័យរក្សានិងលើកកម្ពស់ដំណភាពដ៏ដងដំនៃក្រមងារអុកញ៉ាតាមរយៈការចូលរួមអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចកម្ពុជាប្រកបដោយចីរភាពនិងបរិយាប័ន្នបង្កើតបាននូវភាពសុខសាន្តសុខដុមរមនានិងការរីកចម្រើនខាងកម្រិតជីវភាពរបស់ប្រជាពលរដ្ឋបានល្អប្រសើរដោយបណ្ដាប្រទេសអភិវឌ្ឍនានា